សួស្តីអ្នកទាំងអស់គ្នាសម្រាប់វីដេអូនេះខ្ញុំចង់និយាយពីការអ្នកដែលចាំលេងនគរថ្មីចំពោះអ្នកដែលចាំលេងនគរថ្មីខ្ញុំសូមរីកមិនខ្លះតាក់ទងទៅនឹងការលេងហេរ៉ូណាហើយតាមពិតករណីការក្នុងការលេងហេរ៉ូនេះបើសិនជាយើងលេងហេរ៉ូការប្រើជាផនច្រើនអញ្ចឹងវាអត់សូវខ្វល់រឿង item ឬក៏រឿងរៀបបរិបស្ទូលអីទេរៀបស្ទូលឬក៏រៀបហាត់ស្គីលអីទេប៉ុន្តែចំពោះយើងដែលអ្នកលេងហេរ៉ូហើយយើងលេងចាយជាផនលំមុំអញ្ចឹងយើងអាចមានយើងមានវិធីមួយចំនួនដើម្បីធ្វើការទទួលបានរៀបហើយនឹងរៀបបាក់លឿនតោះឥឡូវខ្ញុំប្រាប់ពីវិធីសាស្ត្រដែលខ្ញុំលេងរាល់ហេរ៉ូទាំងអស់គ្នាដំបូងក្នុងការលេងខ្ញុំមិនទាន់ធ្វើខ្វេះទេចំពោះហេរ៉ូណាខ្ញុំគ្រាន់តែស៊ីតែប្រជាដើម្បីឲ្យឡើង level ទេបន្ទាប់មកទៀតយើងស៊ី reward online ដើម្បីទទួលបាននេះ star sky instrument start មានន័យថាយើងស៊ីឲ្យបានហ្នឹងចំនួន100អាហ្នឹងណាដើម្បីយកធ្វើការដូរយក rep បីធ្វើការដូរយក rep ប៉នេះឲ្យបាន10000បន្ទាប់ពីយើងធ្វើការដូរ rep ប៉នេះបាន10000ហើយបានខ្ញុំចាប់ដើមធ្វើខ្វេះហើយបើសិនជាករណីអ្នកនរនេះអត់ធ្វើតាមខ្ញុំទេអញ្ចឹងមានថានៅពេលដែលយើងធ្វើខ្វេះយកតែម្ដងវាធ្វើឲ្យខ្វះ rep ប៉នេះព្រោះ rep ប៉នេះយើងអាចដូរបានខ្ពស់បំផុតតាមតែ10000ទេបើសិនអ្នកនរនេះគ្រប់89000ហើយឬក៏10000ហើយយើងអាចយកទៅដូរបានថែមទៀតទេអញ្ចឹងធ្វើម៉េចស៊ីស្តានេះឲ្យបាន10ថ្ងៃសិន10ថ្ងៃមួយថ្ងៃដូចឲ្យ10អញ្ចឹងឯងបាទស្តានេះវាឲ្យពណ៌ជាសឯងយើងត្រូវការយកស្តាសទៅដូរនេះនេះការយកនេះស្តាវិជ្ជមិននេះទៅដូរហើយក្នុងការដូរយើងដូរនៅនេះខ្ញុំចាញ់ទៅដូរឲ្យមើលនេះអូខេយើងដូរនៅ line នេះនេះណានេះវានឹងបញ្ជាក់ដើម្បីធ្វើការដូរនេះយើងត្រូវការយកនេះឃើញនេះនេះត្រូវការ star នេះឃើញ star នេះ10ដើម្បីបាន1000អញ្ចឹងបើសិនករណីយើងមាន100យើងអាចដូរបានវាដល់10000អញ្ចឹងនៅពេលដែលយើងដូរវាបាន10000ហើយអ្នកទាំងអស់គ្នាអាចធ្វើការខ្វេះបានហើយបាទអ្នកទាំងអស់គ្នាអត់ហេរ៉ូណាដែលអត់ទាន់ខ្វេះណាបន្ទាប់ពីអ្នកទាំងអស់គ្នាដូរបាន10000ហើយដល់ពេលយើងខ្វេះចប់ផាយចានេះអាចបាន15000អញ្ចឹងយើងអត់ប្របាក់នឹងរោរេបដើម្បីពាក់បាក់ប៉ែទេណាអានឹងជាការរីកមិនរបស់ខ្ញុំមួយហើយមួយទៀតតាក់ទងទៅនឹងរេបដូចគ្នាដែរអ្នកទាំងអស់គ្នាបើសិនជាករណីអ្នកទាំងអស់គ្នាខ្ជិលខ្វេះឬខ្ជិលធ្វើខ្ជិលដាក់អស់ឡាញហេរ៉ូណាចំពោះអ្នកទាំងអស់គ្នាដែលលេងហើយចង់ចាយលុយតិចជាមួយនឹង JX ចំពោះហើយហ្គេមជិះនេះមួយអ្នកដែលលេងទាំងអស់គ្នាមិនជឿថាអ្នកណាដែលមានចំណាយទេប៉ុន្តែគឺថាខ្ទង់ចំណាយហ្នឹងវាតិចនឹងច្រើនតែប៉ុណ្្នឹងឯងហើយចំពោះនេះគេចាយច្រើនហ្នឹងគេអត់ខ្វល់រឿងរៀបប៉ារៀបស្គូលអីទេដោយសារគេស៊ីតែ event ទេបប់ event ហ្នឹងធ្លាក់រៀបឲ្យហើយចុះថ្ងៃគេស៊ីអស់តែ2-3ដុំអីចឹងទៅរៀបគេឡើង20000ជាងអីហ៎អញ្ចឹងចំពោះយើងដែលថាលេងហើយអត់សូវបុកមានថាលេងចំណាយតិចយើងលេងដើម្បីរំស៊ីអញ្ចឹងយើងអាចធ្វើតាមខ្ញុំបានហើយចំពោះរៀបស្គូលនេះវិញរៀបផាស្គីលនេះវិញអ្នកទាំងអស់គ្នាប្រហែលជាត្រូវចាយលុយហើយណាឬក៏យើងទិញពីគេអញ្ចឹងដើម្បីបានរេបនឹងឲ្យបាន10000លឿនអញ្ចឹងយើងធ្វើការចែកណែយើងមកទិញរេប school C ប្រហើយទៅបង្កើតហេរ៉ូភ្លាម C រេប school មួយភ្លាមតែម្ដងទៅណាដើម្បីកុំឲ្យខាតអូខេនេះរេបវាលក់នៅសិសិណាចេះនេះអ្នកទាំងអស់គ្នាបង្កើតមកភ្លាមអ្នកទាំងអស់គ្នា C ភ្លាមគឺនឹងដល់ល្អបំផុតហើយគេខ្ញុំថាល្អរៀបនេះពិបាករោបន្តិចរៀបប៉ាក់3000នៅពេលដែលយើងស៊ីហើយយើងហាត់ស្គីលនេះបានទាំងអស់ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចង់បានរៀបប៉ាក់រហូតដល់10000ដើម្បីហាត់ឡាស់ស្គីលអញ្ចឹងមានន័យថាឲ្យយើងពិបាកក្នុងការធ្វើខ្វេះបើយើងអស់ឡាញក៏អស់ឡាញប្រហែលជាមួយទឹកអីដែរបើសិនជាកាត់ដល់យើងមានរៀបប៉ាក់តាំងដល់3-4000ណាណាវាយូរអញ្ចឹងដើម្បីបានលឿនយើងស៊ីអានឹងភីលនឹងមួយទៅយើងស៊ីអាភីលនេះមួយមកស៊ីភីលនឹងមួយរួចចាំយើងចាប់ដើមធ្វើការខ្វេះជាមួយនឹង rep school នេះតែម្ដងណាខ្វះជាមួយនឹង rep school នេះតែម្ដងនេះនៅពេលដែល rep នេះស៊ីបាន3000 rep school យើងស៊ីបាន10000អញ្ចឹងយើងធ្វើខ្វះវារួមគ្នាអញ្ចឹងអត់ប្របាកនឹងទទួលបាន10000ហ្នឹងឯងបើសិនកាក់ដៃខ្វះក៏វាខ្វះត្រឹម2000 2000អត់ប្របាកអីរោឯងយើងស៊ីតាបាក់គូគុននេះអញ្ចឹងទៅឬក៏ online តែមួយថ្ងៃអីគ្រប់ប្រដៅ10000អញ្ចឹងអត់ប្របាកនឹងរោឯង
ហើយនេះជាការ recommend របស់ខ្ញុំទេហើយបើអ្នកទាំងអស់គ្នាមានវិធីសាស្ត្រផ្សេងក្នុងការរោគឺឬមួយក៏អ្នកទាំងអស់គ្នាថាអានឹងវាពិបាកលេងបើសិនអត់ខ្វេះវាអត់សប្បាយអូខេអ្នកទាំងអស់គ្នាអាចធ្វើតាមទម្លាប់ចាស់ដែលយើងលេងតាមធម្មតាអញ្ចឹងណាប៉ុន្តែគ្រាន់ថាវាពិបាកក្នុងការរោចំពោះខ្ញុំវិញខ្ញុំអត់គ្រប់ហេរ៉ូទាំងអស់នៅពេលដែលខ្ញុំលេងគឺខ្ញុំលេងអញ្ចឹងទាំងអស់មានថាខ្ញុំធ្វើខ្ញុំស៊ីរីវ៉ាត់អនឡាញគ្រប់10ថ្ងៃរួចខ្ញុំស៊ីភីលមួយរួចបានខ្ញុំចាប់ផ្ដើមធ្វើការខ្វេះដើម្បីកុំឲ្យខាតនៅពេលដែលខ្ញុំខ្វេះអស់គ្រប់ស្ទឹបទាំងអស់អញ្ចឹងយើងអាចទទួលបានរេតគ្រប់ណាហើយមួយទៀតចំពោះអ្នកដែលលេងនីកូថ្មីអ្នកដែលលេងនីកូថ្មីអាចធ្វើការអេតមកខ្ញុំបានអេតមក friend ជាមួយ Facebook របស់ខ្ញុំដែលមានឈ្មោះថា Razer Gaming ដើម្បីយើងធ្វើខ្ញុំនឹងអ្នកដែលថាចង់ចូល group អេតFacebook មកខ្ញុំមក Razer Gaming នឹងរួចខ្ញុំនឹងអេតចូល group ជាងលេងទាំងអស់គ្នាហើយបច្ចេកតិចណាចំពោះ hero ខ្ញុំលេងដែលមាន hero ណា steel លេងគេខ្ញុំលេងតាមធម្មតាឯងមានថាបើយើងប៉ះកឡូ steel អូខេយើងគេចទៅដូចខ្ញុំនិយាយពីវីដេអូមុនអញ្ចឹងយើងកុំទៅអន់ចិត្តជាមួយគេគេបីយើងគេខំបុកលុយគេបីយើងអត់ងាប់អានឹងបានជារឿងចម្លែកយើងអត់លុយទេមិនបាច់ជេរគេទេគេមានលុយគេបុកដូចគេជិះម៉ូតូអញ្ចឹងណាយើងអត់លុយជិះម៉ូតូចាស់អញ្ចឹងទៅគេមានលុយជិះម៉ូតូថ្មីអញ្ចឹងទៅយើងអត់លុយយើងប្រើ laptop មកមុំទៅគេមានលុយគេទិញ1000 2000ប្រើទៅគេ smooth ជាងយើង graphic គេល្អជាងយើងអូខេអានឹងជារឿងធម្មតាហើយណាអូខេអ្នកទាំងអស់នេះសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងឯណាហើយបើអ្នកទាំងអស់នេះមានចម្ងល់អីតាក់ទងនឹងការលេងជា X អាចឆាតមកសួរខ្ញុំបានហើយបើមានបញ្ហាខ្លះខ្ញុំអត់ចេះដែរបើខ្ញុំចេះអូខេខ្ញុំនឹងរីកបានហើយโอเคอะคุณบ๊ายบาย